បាទជំរាបសួរអតិថិជនហាងកង់ចាក់ង៉ែទាំងអស់គ្នាបាទថ្ងៃនេះយើងចូលស្តុកថ្មីសម្រាប់កង់ជជុះជប៉ុន brand Merida ពណ៌សឡាយក្រហមបាទក្រហមឡាយសបាទជាប្រភេទជជុះជប៉ុនតែម្ដងបាទបំពាក់មកជាមួយនឹងគ្រឿង105បាទប៉ុន្តែពិសេសមួយគឺខ្សែរត់ចូលទៅក្នុងដៃរួចរាល់ទៅហើយហើយមកជាប់ជាមួយនឹងកណាត់រួមដៃ physics ថែមទៀតផងបាទហើយសម្រាប់ component កសេះនឹងដៃសុទ្ធតែ control text បាទនេះតគៀបប្រាំងគឺ105បាទជាមួយនឹងចំពោះកបោនបាទជាមួយខ្នងបដាងខ្ពស់ប្រភេទខ្នងកម្ពស់ខ្ពស់ដែលវាកាប់ខ្យល់ស្អាតបាទជាប្រភេទ Reacto បាទ brand model វាបាទពពួកនេះជាពពួក Aero ប្រភេទពួក Aero ហើយបាទតួនេះបាទហើយបកគោកែបគឺកបោនជាមួយនឹង lock វានៅខាងក្រោមហ្នឹងបាទប្រភេទ Reacto 400 model គាត់ហើយបាទ size S ប៉ុន្តែជាទូទៅខ្ញុំវាស់ទៅគឺ size វា50ចឹងសម្រាប់អ្នក1ម៉ែត្រ65ទៅ7ជាងនឹងអាចជិះបានណាបាទរំលេចដោយ logo Merida ជាមួយនឹងអក្សរ Merida ពណ៌ខ្មៅបាទជង្គង់គាត់មករៀងសឹកតិចតម្លាក់កុងកឺបាទជាជង្គង់105ថាស FFA ជាមួយនឹង Derailleur 105ដូចគ្នាប៉ុន្តែ11លេខបាទសម្រាប់បដាងគឺប្រភេទបដាងអស់ហើយសម្រាប់ខ្នងមុខក្រោយមួយនេះបាទហើយជាប់មកជាមួយនៅសបកកង់ទីនងតាល់ Ultra Sport រួចមកហើយជាមួយមកជាប់ជាមួយនឹងកង់កឺតែម្ដងបាទកង់នេះគឺនៅស្អាត90%លើសទាំងថ្នាំទាំងគុណភាពគ្រប់ទាំងអស់បាទហើយ component នៅដើមរបស់គាត់ទាំងអស់បាទអញ្ចឹងសម្រាប់ប្រាំងខាងក្រោយគឺប្រកបនៅក្រុមតួនៅកន្លែងឆ្នុនធាក់អញ្ចឹងបងប្អូនមើលអត់ឃើញទេ105ដូចគ្នាអញ្ចឹងកង់នេះរចនាបថបានស្អាតហើយស្រាលរត់មានគុណភាពខ្ពស់ហើយជិះស្រួលមែនតើបាទសម្រាប់មួយនេះបាទបើមានចំណាប់អារម្មណ៍តាក់ទងមកហាងកង់ចាក់ង៉ែទាំងអស់គ្នាអរ។